ទាំងអស់គ្នាក៏ធ្វើបទបង្ហាញនៅអ្វីដែលទាំងអស់ progress នៃរបាយការណ៍នៃ report តាមក្រុមដែលបានធ្វើការសិក្សាកន្លងមកមួយសប្តាហ៍កន្លងមកតែយើងធ្វើដល់ណាហើយព្រោះយើងចិត្តទៅដល់ final របស់យើងហើយសប្តាហ៍ទី4គឺអ្នកទាំងអស់គ្នានឹងស្រាប់វាជា intensive course ដែលរៀនលឿនមែនតើហើយត្រូវការចំណាយពេលវេលាដើម្បីធ្វើការសិក្សាបន្ថែមផងដែរនៅពេលទំនេរជាពិសេសការអានការស្រាវជ្រាវទៅលើឯកសារដែលមានស្រាប់ហើយនឹងការសិក្សាស្រាវជ្រាវបន្ថែមទៅលើបណ្ដាញអ៊ីនធឺណិតវាជារឿងដែលមិនអាចខុសបានដែលយើងត្រូវយកចិត្តទុកដាក់ទៅចំណុចនេះអញ្ចឹងខ្ញុំ review បន្តិចពាក់ព័ន្ធជាមួយនៅលើអ្វីដែលអ្នកទាំងអស់គ្នារៀនគឺខ្ញុំគិតបានប្រាប់ជម្រាបជូនអ្នកទាំងអស់គ្នាហើយថាកាលពីសប្តាហ៍មុនថ្ងៃនេះជាសប្តាហ៍ទី4ដែលយើងត្រូវប្រឡង midterm ពាក់កណ្ដាលបាទពាក់កណ្ដាលវគ្គផងដែរនៅពេលរសៀលបាទប៉ុន្តែបើសិនចំនួនវត្តមានរបស់យើងលើសពី10នាក់បាទជាយើងលើកការប្រឡងរបស់យើងដោយសារអ្នកគ្រូខ្លះគាត់បានសុំច្បាប់ទៅធ្វើមេប្រយោគបាទនៅក្នុងការប្រឡងអញ្ចឹងបាទគ្រូប្រឡងសុំអាទិត្យក្រោយទៅលោកគ្រូបាទអញ្ចឹងអត់អីលោកគ្រូគាត់ថ្ងៃហើយតែបាទអាទិត្យក្រោយជាអាទិត្យទី5វាជាអាទិត្យដែលយើងត្រូវប្រឡងផងយើងត្រូវបង្ហាញរបាយការណ៍ស្រាវជ្រាវរបស់យើងផងក៏បានដែរអត់អីទេថ្ងៃនេះយើងនឹងរៀនទៅលើផ្នែកបច្ចេកទេស very specific ហើយជាមួយនឹង practical នៅក្នុងអត្ថបទស្រាវជ្រាវដែលឧទាហរណ៍ជាក់ស្ដែងដែលយើងបានបញ្ជូនឯកសារស្រាវជ្រាវនានាទៅ international publication ឬក៏ report writing មួយចំនួនដើម្បីអ្នកទាំងអស់គ្នាមើលហើយប្រើប្រាស់ជាគោលនៅក្នុងការសិក្សារបស់យើងអញ្ចឹងនៅក្នុងអ្វីដែលអ្នកនរគ្នាត្រូវត្រៀមគឺអ្វីដែលយើងបានរៀនកន្លងមកហើយឯកសារ type of research ខ្ញុំមិនបានបញ្ចាំងវីដេអូទេខ្ញុំគ្រាន់តែបញ្ចូលខ្លះមួយចំនួនក្នុងវីដេអូរបស់យើងប៉ុន្តែនៅក្នុង link នៅក្នុងអត្ថបទដែល type of research គេបានបញ្ចូលថា research មានលក្ខណៈយ៉ាងដូចម្ដេចអ្នកទាំងអស់គ្នាអាចទៅមើលវីដេអូបន្ថែមបើមិនបើយើងមានពេលយើងនឹង view ខ្លះប៉ុន្តែវាចំណាយពេលវេលាយូរស៊ីពេលច្រើនគឺយើងនឹងផ្ដោតទៅលើចំណុចស្នូលសំខាន់នៅក្នុងការប្រើប្រាស់ដែលអ្នកទាំងអស់គ្នាបានរៀនកន្លងមកទៅលើបច្ចេកទេស research បាទអញ្ចឹងមេរៀនទី2នេះគឺយើងបានមើលរួចទៅហើយបាទស្ដីអំពី literature survey អញ្ចឹងផ្ដោតជាសំខាន់ការពិសាសប្តាហ៍កន្លងទៅគឺអ្នកទាំងអស់គ្នាត្រូវការស្រាវជ្រាវបាទស្រាវជ្រាវពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់ខ្លួនទៅលើមុខវិជ្ជារបស់ខ្លួនទៅលើឯកសារយោងពាក់ព័ន្ធនានាដើម្បីយកមកប្រើប្រាស់ទៅលើ defining research subject តាមរយៈការយើងរៀនអំពី problem tree analysis បាទអញ្ចឹងយើងរៀនស្គាល់អំពីមើលបញ្ហាទូទៅហើយយើងមើលថាតើអ្វីទៅជាឫសគល់នៃបញ្ហាដែលចំណោទនៃបញ្ហាសួរថាហេតុអ្វី what is the issue what is the problem what is the challenge and why it happened why បានន័យថាសួរចំនួនហេតុអីបានជាវាជាបញ្ហាហេតុអីជាបញ្ហាប្រឈមនឹងគឺជាសំណួរដែលយើងចង់ស្វែងរកឫសគល់អញ្ចឹងយើងព្យាយាមស្រាវជ្រាវប្រមូលទិន្នន័យឯកសារនានាពាក់ព័ន្ធដើម្បីមកបញ្ជាក់សំណួររបស់យើងមួយឯកសារមិនគ្រប់ទេយើងត្រូវការអង្កេត observation observe ឬមួយក៏យើងត្រូវរកហេតុផលរបស់វាតាមរយៈការធ្វើការស្ទង់មតិឬមួយក៏ធ្វើការសម្ភាសបាទជាដើមដែលយើងត្រូវការប្រើប្រាស់វិធីសាស្ត្រស្រាវជ្រាវបែបគុណភាពនិងបែបបរិមាណក៏ដូចជាវិធីសាស្ត្រចម្រុះដើម្បីស្វែងរកចម្លើយថាហេតុអ្វីហើយក៏ដូចជាសំណួរថាតើអ្វីទៅជាផលប៉ះពាល់នៃបញ្ហាយើងចង់រកឬគល់យើងចង់មើលពីផលប៉ះពាល់យើងចង់ដឹងមើល perspective បាទចក្ខុវិស័យទស្សនវិស័យនៅក្នុងការដោះស្រាយអញ្ចឹង research read and search បាទ searching for the truth អញ្ចឹង we research again on the topic ដើម្បី finding the gap of knowledge the gap of understanding គម្លាតបាទយើងស្វែងរកចន្លោះប្រហោងនៃចំណេះដឹងឬក៏គម្លាតដើម្បីបំពេញបន្ថែម
ពាក់ព័ន្ធជាមួយនឹងការសិក្សាស្រាវជ្រាវដែលមានពីមុនកន្លងមកឬក៏មិនទាន់មានដើម្បីបំពេញបន្ថែមបើសិនជាមានហើយសួរថាតើការស្រាវជ្រាវរបស់យើងបំពេញបន្ថែមទៅលើអ្វីខ្លះជាមួយនឹងអ្វីដែលបានរកឃើញកន្លងមកបើអត់ទាន់មានទេតើអ្វីទៅគឺជាចំណុចរបបគំហើញនៃការស្រាវជ្រាវរបស់យើងនេះគឺជាកិច្ចការសំខាន់នៅក្នុងកិច្ចការស្រាវជ្រាវដែលយើងបានពិភាក្សាដែលយើងបានបញ្ជាក់ម្ដងហើយម្ដងទៀតហើយពាក់ព័ន្ធជាមួយនឹងគេហៅថា recording and summarizing the finding of literature survey វាពិតជាសំខាន់ណាស់គឺទី1អ្នកទាំងអស់គ្នាពេលដែលទៅរកពាក្យកន្លឹះអ្នកទាំងអស់គ្នាត្រូវតែសង្ខេបនៅចំណុចកន្លឹះពីអត្ថបទពីសភៅខ្លះ100ទំព័រ200ទំព័រ300ទំព័រ500ទំព័រប៉ុន្តែសម្រាប់អ្នកសិក្សាស្រាវជ្រាវកម្រិត Master ឬក៏ PhD គេឈប់ទៅអានសៀវភៅហើយគេអាន article journal article បានន័យថា scientific article ដែលអត្ថបទនីមួយៗមានទំហំ5ទំព័រ10ទំព័រអស់ហើយតែផ្សេងជាលក្ខណៈវិទ្យាសាស្ត្របាទនិយាយអំពីតែវិធីសាស្ត្រការរកឃើញដំណោះស្រាយបាទនេះគឺជាចំណុចស្នូលមួយសំខាន់នៅក្នុងការប្រើប្រាស់អត្ថបទនិងការប្រើប្រាស់ឯកសារអញ្ចឹងនៅក្នុងចំណុចទាំងអស់នេះអ្វីដែលគួរយកចិត្តដាក់នៅពេលដែលអ្នកទាំងអស់គ្នាទៅរកឯកសារទៅរកប្រធានបទពាក់ព័ន្ធនឹងប្រធានបទរបស់យើងឲ្យមកអានហើយអង្កេតឲ្យសង្ខេបចំណុចកន្លឹះគឺយើងត្រូវការអីគេបាទយើងត្រូវការធ្វើអីគេខ្ញុំគ្រាន់តែរំលឹកកន្លែងនឹងម្ដងទៀតឲ្យអ្នកទាំងអស់គ្នាមករាជួយអានចំណុចសំខាន់ទាំងអស់នឹងម្ដងទៀតមើលបាទ6 recording and summarizing the finding of literature survey preparation of literature survey involve following points summarizing the key points from literature searching of accurate reliable and latest information on the research topic or subject listing the idea and concept into summary of what is known synthesizing discussing and evaluate its idea and concept criticizing and identifying the particular area for debate or controversy preparation of mindset and the researcher and relevant research for the application of this idea for new research to be approached បាទយើងបានអានហើយយល់ហើយទៅលើចំណុចទាំងអស់នេះហើយក៏ត្រូវតែចេះហើយនឹងដែរព្រោះថាប្រឡង midterm ផ្នែកសប្តាហ៍ក្រោយគឺចេញផ្នែកហ្នឹងបាទយល់ឲ្យច្បាស់ទៅលើចំណុចហ្នឹងបាទជួយបន្តទៀតមកសុវណ្ណបុត្រខួនសុវណ្ណបុត្រខួនសុវណ្ណបុត្រងុនសុខៈបាទលោកគ្រូលឺទេបាទសុខៈជួយអានបាទ6.1 funding and collecting resource and material need for research follow question such as what is my research title or research focus what kind of hardware and software tool do I need to carry out experimentation what are the different types of journal booking government document available for literature in my research wide enough to ensure that I have identified all the relevant material on the contrary in my research narrow enough to include irrelevant material
is the lecturer good enough for a PhD level? Do I consider the alternative of other point of view? Whether on another reader find my literary review more relevant, appropriate, and useful. Và chui vào to tiết mình hiến ngôn mình hiến Côខ្ញុំសុំអានហ្មងលោកគ្រូ bạn an mong tới bạn 6.2 Seeking the quality material. Look at the most up-to-date or less material of the research subject. Look for the biography provided with the model document. Keywords are important for building the lettering for the library catalog and catalog search engineer. Take the whole library to the proper book for the library supervisor. There is no limit for research to journal activity. Find out the grade is it library certificate. ok បាទបញ្ជាក់ម្ដងទៀតចំណុចទាំងអស់ហ្នឹងគឺជាចំណុចកន្លឹះបាទអញ្ចឹងខ្ញុំសង្កត់ធ្ងន់ពីចំណុចនេះដោយសារតែអ្នកទាំងអស់គ្នាបាទត្រូវការសិក្សាពីកិច្ចសឹកពីទ្រឹស្ដីពីឯកសារពាក់ព័ន្ធដើម្បីមក support គេហៅថា idea របស់យើង support នៅលើ issue ដែលយើង write វាឡើងដែលយើងកំណត់វាឡើងថាអ្វីទីជាបញ្ហានៃការស្រាវជ្រាវហើយយើងត្រូវការសិក្សាពីទ្រឹស្ដីពីកម្មវត្ថុពីព្រឹត្តិការណ៍ពីទិន្នន័យដែលបញ្ជាក់ទៅលើឯកសាររបស់យើងអញ្ចឹងយើងត្រូវការស្វែងរកឯកសារដែលមានគុណភាពអញ្ចឹងត្រូវធ្វើម៉េចគឺត្រូវមើល up to date បាទ the most up to date and latest material ឯកសារដែលថ្មីបំផុតហើយនឹងទាន់សភាពការបំផុតសម្រាប់ប្រធានបទស្រាវជ្រាវរបស់យើងរកមើលឯកសារយោង bibliography ហ្នឹងគឺឯកសារយោងហៅ reference ក៏បាន bibliography ក៏បានបាទនៅក្នុងឯកសារមួយវាមានអានឹង compile ហ្នឹងដែលពាក់ព័ន្ធមួយទៀតបើយើង search engine នៅក្នុង library ឬក្នុង research catalog អីគឺ keyword ពាក្យកន្លឹះវាកន្លឹះ COVID-19 social protection keyword អាហ្នឹងគឺជាពាក្យកន្លឹះរបស់វា quality of education នឹងជាពាក្យកន្លឹះហើយ online learning distance learning ឧទាហរណ៍នឹងគឺជាពាក្យកន្លឹះហើយ e-commerce ក៏ជាពាក្យកន្លឹះដែរនៅក្នុងការដាក់ពាណិជ្ជកម្មសម័យទំនើបថា e-commerce ជាដើមហ្នឹងគេរកមើល keyword ហ្នឹងយើងរកឃើញពាក់ព័ន្ធទាំងអស់មិនចាប់ពាក្យកន្លឹះបានយើងនឹងផ្ដោតទៅលើ subject ហ្នឹងគេនិយាយអំពីដំណើរការគេនិយាយអំពី process គេនិយាយពីនីតិវិធីគេនិយាយពី practice គេនិយាយពី challenge និយាយពីដំណោះស្រាយផ្សេងពាក់ព័ន្ធជាមួយនឹង e-commerce ឧទាហរណ៍បើសិនពាក្យកន្លឹះហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់មួយដែលយើងត្រូវការយកចិត្តទុកដាក់មួយវិញទៀតបើសិនយើងទៅបណ្ណាល័យយើងនឹងសួរអ្នកគ្រប់គ្រងបណ្ណាល័យអំពីសភៅបាទហ្នឹងក៏ជាចំណុចមួយជួយយើងដែរ There is no limit for referring to journal article គឺអត្ថបទវិទ្យាសាស្ត្រក៏ជាចំណុចសំខាន់មួយអញ្ចឹងយើងត្រូវ find out the obvious gap in the existing literature survey បន្ទាប់ពីរកមើលឯកសារទាំងអស់ហ្នឹងយើងត្រូវធ្វើអីគឺយើងត្រូវ scanning view វារហ័សគេមិនមើលមួយអង្គុយមើលអត្ថបទមួយទំព័រទៅមួយទំព័រទេត្រូវ scanning ទៅលើអត្ថបទហ្នឹងទាំងមូលឬក៏ទៅលើគេហៅថាទៅលើផ្នែកខាងមុខរបស់វាដែល table of content មើល table of content ហ្នឹងវាពាក់ព័ន្ធផ្នែកណានៃចំណុចរបស់យើងពីទំព័រទីប្រមាណទៅទំព័រទីប្រមាណរបៀបដែលយើងមើលឯកសារគឺយើងមើល table of content បានក្នុងអត្ថបទហ្នឹងវាមានហើយប៉ុន្តែ table គឺនិយាយអំពី economic update អញ្ចឹងតែយើងនិយាយអំពី garment sector អញ្ចឹង garment sector វាស្ថិតនៅក្នុងវិស័យ manufacturing អញ្ចឹងយើងទៅមើល content នៅក្នុងអត្ថបទហ្នឹងដែលនិយាយអំពី
manufacturing ហើយនិង garment sector អញ្ចឹងយើងមើលលុបមកនៅក្នុង macro economic គេនិយាយច្រើនណាពី reserve fund ផង GDP growth ផងផ្សេងផង sector by sector មាន environment មានគេហៅថា sector វាមានសេវាផ្សេងៗអញ្ចឹងយើងទៅរកមើលនៅក្នុង content ហ្នឹងពាក្យកលឹះស្ដីអំពីដែលហៅថា manufacturing អញ្ចឹងទៅយើងរកមើលនៅក្នុង manufacturing មាន garment អត់បាទដើម្បីយកឯកសារនោះដើម្បីយកមក support ជាមួយការសិក្សាស្រាវជ្រាវរបស់យើងពាក់ព័ន្ធជាមួយនឹង garment sector ឧទាហរណ៍អញ្ចឹងបាទយើង scan វាឲ្យមើលហើយទៅមើលទៀតហើយយើងទៅ assessing ហើយនឹង evaluating the literature តើ literature ហ្នឹងវាមាន specific ភាពជាក់លាក់អត់ relevant ពាក់ព័ន្ធអត់បាទ reliable អត់ជាចំណុចមួយដែលយើងត្រូវការធ្វើកិច្ចការនេះបាទចឹងបន្ទាប់ពីយើងធ្វើកិច្ចការទាំងអស់ហ្នឹងមកគឺយើងត្រូវធ្វើអីគេបាទនិមលជានិមលជឿននិមលនិមលអាចសុំច្បាប់ទេសុំច្បាប់លោកគ្រូសុំច្បាប់បាទច្បាប់បានមកគ្រប់คลิกបាទឡានីបាទនងឡានី4.6 development and developing the context to of literary review every mind view contact the following important point a summary of the article books certificate evaluation point in the book or active 6.5 where is plus the literature view in the there where is the place this is the translation the type of this that អូខេចឹងចំណុចនេះខ្ញុំរំលឹកម្ដងទៀតដើម្បីអ្នកទាំងគ្នាយល់ដោយសារតែគម្លាតនៃការយល់ដឹងភាសាខុសៗគ្នាទៅតាមលិខិតខ្ញុំចង់ឲ្យតួនឲ្យយល់បាទនេះថាមិនចង់ឲ្យថាផុសហាស់លឿនពេកឲ្យចាប់ឲ្យអត់បានបាទអញ្ចឹងនៅក្នុងវិស័យច្រើនណាបាទសិក្សាមួយឆ្នាំពេញមួយថ្ងៃ5ម៉ោង6ម៉ោងក៏ចាប់ដែរបាទប៉ុន្តែត្រូវការយល់អំពីគន្លឹះសំខាន់មួយសិតតែជាចំណុចគន្លឹះទាំងអស់តែ practical ដែលអ្នកទាំងអស់គ្នាយកទៅប្រើបាទជីវវិធានលឿនបំផុតអញ្ចឹងដើម្បីយល់ឲ្យស៊ីជម្រៅអ្នកទាំងអស់គ្នាត្រូវពង្រីកដែននៃការអានធំទៅលើចំណុចនីមួយអញ្ចឹងយើងត្រូវ develop គឺថាអភិវឌ្ឍនៅ content នៃ literature review របស់យើងបាទធាតុខាងក្នុងនៃ literature ដែលយើងប្រមូលមកនេះយើងត្រូវបង្កើត content វាអញ្ចឹងយើងធ្វើសេចក្តីសង្ខេបរួមមួយស្ដីពី article ឬក៏ book ដែលយើងបានអានហ្នឹងតើ point សំខាន់គឺចង់និយាយពីអីខ្លះនៅក្នុង article ឬក្នុង book ហ្នឹងដើម្បីជា supporting idea ដើម្បីយើងយកមកពិចារណាបន្ទាប់មកយើងវាយតម្លៃទៅលើ point នីមួយៗនៅក្នុងសភៅឬក៏ article នៅក្នុងផ្នែកហ្នឹងបន្ទាប់មកបានយើងយកអាផ្នែកនៅខាងនោះយកមកសោកចូលនៅក្នុងអត្ថបទ literature របស់យើងអញ្ចឹងខ្ញុំនឹងបង្ហាញនៅអត្ថបទមួយដើម្បីអ្នកទាំងអស់គ្នាមើលបាទចឹងជាទូទៅ content បាទយើងត្រូវ develop content នៃ research របស់យើងឧទាហរណ៍ថាខ្ញុំនិយាយអំពីស្នាក់វិស័យនៃសហគ្រាសធុនតូចនិងមធ្យមរបស់កម្ពុជានៅក្នុងបរិបទ COVID-19 prospect of Cambodia SME in the COVID-19 pandemic បាទអញ្ចឹងទៅវាយើង develop content
content ជា article ឬក៏អត្ថបទរបស់ពុំវា copy content របស់យើងបន្តិចបាទវាជា research article បាទជាការបោះពុំឬក៏ជា chapter អញ្ចឹងទៅឧទាហរណ៍ abstract introduction background of the study ក្នុងផ្នែក introduction part យើងនិយាយabout background of the study purpose and objective of the study key research question of the study អញ្ចឹងក្នុងអត្ថបទខ្លះក្នុងអត្ថបទវិទ្យាសាស្ត្ររបស់យើងហៅ literature review literature review គេបញ្ចូលទៅក្នុងទ្រឹស្ដីពាក់ព័ន្ធទាំងអស់ពាក់ព័ន្ធក្នុងវិស័យហ្នឹងបន្ទាប់មកបានគេចូល point តែក្នុងចំណុចនេះការស្រាវជ្រាវមួយនេះគឺយើងពន្យចូលពាក់ព័ន្ធតែម្ដងគឺ direct គឺអត់ប្រើ literature review ទេបាទទៅតាមទម្រង់របស់វាប៉ុន្តែពាក់ព័ន្ធជាមួយនឹងចំណុចទាំងអស់នោះ literature review ដែលយើងត្រូវយកមកមើលហ្នឹងពេលខ្លះគេសុំក្នុង background of study បន្តិចទៅគេសុំនៅក្នុង concept នៅក្នុងពាក់ព័ន្ធជាមួយនឹងក្នុងជំពូកខ្លះទាំងអញ្ចឹងទៅបាទអញ្ចឹង background of the study អញ្ចឹងរបៀបអ្នកទាំងអស់គ្នាខ្ញុំបញ្យល់រឿង background problem statement ដែលអ្នកទាំងអស់គ្នា develop ថ្ងៃមុនបន្ទាប់មកយើងចូល literature review ទៅលើអត្ថបទមួយទៀតអញ្ចឹងសួរថា background of the study ប្រធានបទរបស់យើង subject របស់យើងអីគេមិញហ្នឹងបាទអ្នកទាំងអស់គ្នាមិនឃើញទេប្រធានបទរបស់យើង subject របស់យើងអីគេ SME បាទកលឹះពាក្យកលឹះរបស់វា SME អញ្ចឹង SME in Cambodia ជា subject របស់យើងនៅក្នុងអីគេ what is the time zone what is the time frame in the COVID-19 pandemic អញ្ចឹងយើងមើល SME នៅក្នុងប្រទេសកម្ពុជានៅពេលណាគឺនៅក្នុងដំណាក់កាល COVID-19 អូខេអញ្ចឹងយើងរៀបរាប់វាកំលីពោតកំលីពោតកំលីគាត់ដាក់ច្បាប់លោកគ្រូ បាទពោតកំលីច្បាប់រហូតជាពិបាកហើយបាទតាមជាក់ស្ដែងទៅផុនគៀបាទលោកគ្រូបាទ បាទគឺអានមកបន្ទាត់ខាងលើនេះមើលបាទ A series of harsh event and unprecedented macroeconomic policy បាទ លោកសូមបរិយាទីលោកគ្រូទូទៅខាងឡើងមើល បាទប្រតិយធំមែនតើអស់ហើយបាទ are combined to through development into crisis due to increasing higher price of food, fertilizer and energy, rising interest rate and credit spread, currency depreciation and capital outflow. These have consequence for all of us due to the interlinked nature of the global economy and civilization around the world. World Bank 2022. During the pandemic, MES and large firms have been negatively influenced and shrunk their economic activity and sometimes even temporarily shut down their operation and transaction for a while. This pandemic is a real shock to business operation and transaction across the world and the globe. អូខេប៉ុណ្ណឹងសិនចោះអញ្ចឹងអានេះវាជាសេចក្តីចាប់ដើមនិយាយពី background នៃស្អីគេមិញយើងនិយាយអំពី topic របស់យើងគឺ Cambodia SME ដែលយើងពលឹះរបស់វាគឺ SME នៅអីបរិបទអីគេ COVID-19 អញ្ចឹងយើង introduce បញ្ហាមិញ World Bank នេះគឺជា reference literature ដែលយើងយកមក literature អញ្ចឹងយើងប្រើទម្រង់ APA style យើងត្រូវដាក់អត្ថបទដែលយើងយកមកហ្នឹងយើងត្រូវ World Bank 2022 អញ្ចឹងអ្នកទាំងអស់គ្នាត្រូវនៅក្នុងអត្ថបទរបស់យើងត្រូវតែ size reference បានថាអត្ថបទរបស់យើង World Bank 2022ហ្នឹងវាមានរូបរាងយ៉ាងម៉េចបាទខ្ញុំចង់កាត់សម្គាល់ម្ដងទៀតអ្នកទាំងអស់គ្នាត្រូវរៀនប្រើ citation ដើម្បីគិតវេះពី plagiarism បាទការលួចចម្លងកម្មសិទ្ធិបញ្ញាយើង copy ផាសរបស់គេមកឲ្យដាក់អត់មានដាក់
គេហៅថាអត់ដាក់ citation អីគេអាហ្នឹងជាបានមកពីណាយើងសរសេរខ្លួនឯងឬគិតខ្លួនឯងឬមួយក៏យើងស្ដាប់ឮឬក៏យើងមើលឃើញពីអត្ថបទហ្នឹងតែយើង paraphrase ឬក៏អីចឹងយើងត្រូវដាក់ឯកសារ credit provide credit ទៅលើអាកន្លឹះនៃ clear ហ្នឹងកាលនេះបានវាអញ្ចឹងកាលនេះបានជា World Bank គឺ World Bank គាត់គឺជាស្ថាប័នមួយដែលសិក្សាអំពីបញ្ហាសេដ្ឋកិច្ចសកលជាពិសេសសេដ្ឋកិច្ចកំពុងអភិវឌ្ឍផងដែរអញ្ចឹងរបាយការណ៍របស់គាត់ឆ្លុះបញ្ចាំងគាត់បានបញ្ជាក់ថាព្រឹត្តិការណ៍ដ៏ធ្ងន់ធ្ងរជាបន្តបន្ទាប់ហើយក៏ដូចជាគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចដែលគេហៅថាដែលស្មុគស្មាញហើយសាមញ្ញទេបកបែរខ្មែរយើងគឺកំពុងតែផ្សំបញ្ចូលគ្នាដើម្បីជបោះបានន័យថាធ្វើឲ្យកិច្ចអភិវឌ្ឍទាំងឡាយចូលទៅក្នុងវិបត្តិដោយសារតែការកើនឡើងនៃតម្លៃកាន់តែខ្ពស់ឡើងនៃម្ហូបអាហារជីធម្មពលក៏ដូចជាការកើនឡើងនៃអត្រាការប្រាក់ក៏ដូចជាបាទឥណទានអត្រាឥណទានការបន្ថោកតម្លៃរូបិយប័ណ្ណ currency depreciation ការលំហូរចេញនៃមូលធនពីប្រទេសកំពុងអភិវឌ្ឍដោយសារតែវាលែងមានតម្រូវការលែងមានចំណេញជាមូលទៅទីផ្សារណាដំណើរការហើយដើម្បី secure fund របស់គេជាដើមចំណុចទាំងអស់ហ្នឹងវាជាបញ្ហាដែលធ្វើឲ្យការអភិវឌ្ឍប្រឈមជារួមបានន័យថានេះវាបង្កើតឲ្យមានផលប៉ះពាល់សម្រាប់យើងទាំងអស់គ្នាដោយសារតែភាពជាធម្មជាតិនៃភាពប្រតិកលាគ្នានៃសេដ្ឋកិច្ចសកលនិងអរិយធម៌នៅជុំវិញពិភពលោកអញ្ចឹងណាគេអ្នកថាចំណុចហ្នឹងបាទយើងអាចណែនាំខ្លួនយើងបន្តិចឬក៏អីប៉ុន្តែអត្ថបទនឹង clear ហ្នឹងអ្នកណាជាអ្នកថាតែនេះបានជាវាមានសារៈសំខាន់នៅពេលដែលយើងប្រើ citation នេះគឺវាធ្វើឲ្យ clear ហ្នឹងវាមានទម្ងន់ clear ហ្នឹងវាគួរឲ្យទុកចិត្ត specific បាទដោយសារតែវាគឺជា source របស់ធនាគារពិភពលោកពេលណា up to date 2022គឺជាសេចក្តីថ្លែងបាទចុះមកពី World Bank 2022ហ្នឹងជា report ជា article ឬក៏ជាស្អីគេបាទអញ្ចឹងបានគេទៅមើល reference ប៉ុន្តែពេលដែលយើងទៅសេតែឈ្មោះអ្នកនិពន្ធឬក៏ institution បន្ទាប់មកឆ្នាំនៃការបោះពុម្ពអញ្ចឹងយើងទៅមើល World Bank 2022 World Bank 2022ស្អីគេ World Bank 2022នេះ World Bank 2022អំបញ្ញមិញនេះអ្នកទាំងអស់គ្នាឃើញទេទស្សដីឃើញលោកគ្រូឃើញបាទអញ្ចឹងនៅពេលដែលយើងផ្សាយប្រើ APA World Bank 2022ដែលយើងយកបាននេះគឺយើងដាក់ World Bank វងកញ្ចក់2022ចំនួន APA ឈ្មោះអត្ថបទ The Crisis Facing Development វិបត្តិដែលប្រឈមចំពោះការអភិវឌ្ឍបាទប៉ុណ្ណឹងដោយសារតែវាមានតែប៉ុណ្ណឹងអញ្ចឹង World Bank 2022ឈ្មោះអត្ថបទដោយសារតែវាមិនមែនជា article វាមិនមែនអីគឺដោយសារតែវាស្ថិតនៅក្នុង website ដែលកំពុង live The Live World Bank ORG Event Annual Meeting 2022 President Speech អញ្ចឹងជា speech របស់ប្រធាន World Bank អញ្ចឹងយើងត្រូវមាន source បាទយើងដាក់ date of retrieve ក៏បានយើងមិនដាក់ក៏បានបាទអញ្ចឹងទេបើសិនយើង retrieve ថ្ងៃណាគឺដើម្បីបញ្ជាពេលដែលអត្ថបទហ្នឹងត្រូវបានដកចេញបានន័យថាវាមានមែនពីមុនវាជា date retrieve គឺឧទាហរណ៍ថាថ្ងៃ1ខែ12 2022យើង retrieve វាចូលទៅក្នុង website ហ្នឹងអញ្ចឹងនេះអញ្ចឹងយើងផ្សាយនៅក្នុងប្រភពដើមរបស់វាយើងផ្សាយនៅក្នុងអត្ថបទរបស់យើងអំបញ្ញមិញហ្នឹងអញ្ចឹងអត្ថបទយើងអំបញ្ញមិញនៅណាបាទអានេះនៅពេលដែលយើងភ្ជាប់ link direct បាទក្នុងអត្ថបទរបស់យើងគឺយើងនេះ The Crisis Facing Development គឺក្នុងវីដេអូនេះក្នុងរបាយការណ៍ streaming live ប្រហែលថ្ងៃហ្នឹងគឺ David Malpass ប្រធាន World Bank គាត់បានលើកឡើងអំពីចំណុចហ្នឹងបាទ
ចឹងពាក់ព័ន្ធជាមួយ speech ប្រកបមិញគឺខ្ញុំយកមកពីសន្ទរកថាប្រកបនៅពេលដែលគាត់និយាយនៅក្នុងព្រឹត្តិការណ៍ link video នេះចឹងពេលដែលខ្ញុំស្ដាប់កិច្ចពិភាក្សាប្រកបខ្ញុំណូតពីចំណុចសំខាន់ចឹងខ្ញុំទុកបាទជាគុណសម្បត្តិណាមួយចឹងខ្ញុំយកអាកន្លឹះប្រកបហ្នឹងមកនាំមុខនៅក្នុង background of research របស់ខ្ញុំចឹងធ្វើឲ្យអាទម្ងន់នៃការនាំមុខហ្នឹងវាមានទម្ងន់ធ្ងន់បាទដែលបញ្ជាក់អំពីស្ថានភាពនៃវិបត្តិដោយសារតែកត្តាធ្ងន់អ្វីខ្លះមែនជាអ្នកលើកឡើងនេះគឺជា expert អ្នកដែលគ្រប់គ្រងធនាគារពិភពលោកទាំងមូលគាត់ជាអ្នកលើកឡើងពីបញ្ហានេះបាទអញ្ចឹងបានយើងយកអាគេហៅថា reference source ដែលមានទម្ងន់ដែល specific ដែលជាក់លាក់ហ្នឹងដើម្បី support background របស់យើងបានយើងរុញបន្តទៅលើបញ្ហាផ្សេងដែលពាក់ព័ន្ធជាមួយនឹង related topic របស់យើងមកបន្ថែមតោះនេះអ្នកទាំងអស់គ្នាកន្លែងនេះបាទគ្រូតងបាទបន្ទាប់ពីអាហ្នឹងមកគឺយើងត្រូវធ្វើអីបាទយើងត្រូវបាទអញ្ចឹងយើងត្រូវត្រឡប់ទៅឯកសារដើមរបស់យើងវិញ PDF បាទមិញហ្នឹងខ្ញុំ direct ទៅ website ទៅ link ហ្មងគាត់តែចុចនៅលើហ្នឹងវា link direct ទៅហ្មងបាទតែយើង copy link មកអត្ថបទហ្នឹងវាជា link ឈ្មោះនេះ copy ឈ្មោះនេះជា link អញ្ចឹងជាចំណុចសំខាន់មួយដែលយើងត្រូវប្រើ citation របស់យើងនៅក្នុងហ្នឹងអត្ថបទដទៃទៀតខ្ញុំឲ្យអ្នកទាំងអស់គ្នារបៀប citation ដែលត្រូវទៅសេព្រោះថាចាំបាច់ទេអ្នកទាំងអស់គ្នាសេសារណាគឺត្រូវគិតលើចំណុចហ្នឹងអញ្ចឹងយើងយកចិត្តដាក់លើចំណុចនេះអញ្ចឹងអត្ថបទមួយទៀតវានិយាយអំពី World Bank ឆ្នាំ 2004 ត្រៃបាទគឺត្រូវមានដកចុចមកតែមានចុចឲ្យឆ្នាំបាទបាទទៅតាមប្រភេទ World Bank ចុចឲ្យឆ្នាំបាទហ្នឹងក៏យើងចែកទៀតដែរតែយើងវាយដៃបើមួយទៀត program មួយទៀតគឺយើងត្រូវប្រើ Zero ឬមួយក៏ program ដទៃទៀតដែលយើងត្រូវចង link direct តែម្ដងឬមួយក៏យើងប្រើចង link reference របស់យើងនៅក្នុង Microsoft Word Office ក៏បានដែរពេលយើង save ហើយយើង direct ហ្មងបាទយើងបញ្ចូល reference ហ្មងតែដើម្បីកុំឲ្យយូរយើងចងវាមកកលៈដាច់delay ចំណាំទុកក៏បានអញ្ចឹងនៅក្នុងអត្ថបទមួយនេះខ្ញុំចង់និយាយពី World Bank 2020 2004នោះទៅនៅក្នុងអត្ថបទរបស់យើងឃើញ World Bank 2004តើ World Bank 2004ហ្នឹងស្អីគេបោះពុំឆ្នាំ2004 publication publisher គឺ World Bank បោះនៅពេលណាឆ្នាំ2004ស្អីគេអានោះគឺឈ្មោះ report title of report World Development Report 2005 A Better Investment Climate for Everyone បាទអញ្ចឹងវានៅក្នុងហ្នឹងវាមាន World Investment Climate for Everyone អញ្ចឹង publication ហ្នឹងបោះនៅណាឈ្មោះចំណងជើងបោះនៅណាគឺបោះនៅ Washington DC ដោយ World Bank website ដើម្បី access article អញ្ចឹងយើងចុចទៅលើវាមួយបាទមកទៅបាទអញ្ចឹងបើយើងចង់មើលនេះបាទ World Development Report 2005 PDF យើង download មកបាទនេះរូបភាពរបស់វាបាទអញ្ចឹងនៅក្នុងអត្ថបទរបស់វានេះឈ្មោះរបស់វានៅក្នុងឆ្នាំហ្នឹងមាន citation មានអីហ្នឹង ISBN ហ្នឹងគឺដើម្បីរកគេហៅថាអត្ថបទអន្តរជាតិដែលបោះដែលទទួលស្គាល់នេះគឺជានិយាយអំពីស្ថាប័នអន្តរជាតិដែលបោះពុម្ពជាទូទៅគឺ ADB ឬ World Bank ចឹងប៉ុន្តែបើសិនជាអ្នកនិពន្ធបោះពុម្ពនៅក្នុង journal article ចឹងមានអាណាគេខ្លះបាទចឹងឧទាហរណ៍ថា Yanni John Parker
Jenny John Parker 2014អ្នកនិពន្ធឈ្មោះ Jenny John Parker គឺគាត់បានបោះពុម្ពអត្ថបទនឹងក្នុងឆ្នាំ2014ចំណងជើងអត្ថបទរបស់គាត់គឺ Business Strategy and Leadership Style Impact on Organizational Performance in the Manufacturing Sector of Ghana American នេះឈ្មោះអត្ថបទរបស់គាត់អានេះនិយាយអំពី American Journal of Industrial and Business Management អញ្ចឹង article គឺ American Journal of Industrial and Business Management Wallman Wall 4លេខម៉ានលេខ12បានន័យថាគ្រាន់តែគេអានលើអាហ្នឹងគេដឹងថាតើវាបោះពុម្ពមានប្រមាណ wall ហើយមានប្រមាណ publication ក្នុងមួយខែអញ្ចឹងយើងដឹងថា journal នេះគឺវាបោះ4 wall ក្នុងមួយឆ្នាំមានមួយខែបោះម្ដងលេខ12ហ្នឹងគឺវាត្រឹម12ហ្នឹងបាទយើងអាចដឹងបានថា4 wall បាទលេខ publication 12អញ្ចឹងគ្រាន់តែគេមើលអាហ្នឹងគេដឹងថា journal នោះបោះជារៀងរាល់ខែអញ្ចឹងទំព័រក្នុងអត្ថបទហ្នឹងវាស្ថិតនៅក្នុងទំព័រ767 775មាន link website ទៅមើលវាបាទចុច link website ទៅមើលវាបាទអញ្ចឹងបានន័យថាឯកសារយោងរបស់យើងហ្នឹងគឺវាមាននៅបាទវាមាននៅអត្ថបទវាមានជា website បើសិនជាមាន website ទេយើងត្រូវដាក់ទំព័រដាក់អីមិញបានប៉ុន្តែបើសិនជាយើងអានជា online electronic អញ្ចឹងយើងត្រូវយកបាទយើងត្រូវតែភ្ជាប់ online អញ្ចឹងមកចាស់បាទអញ្ចឹងទៅគេមានអត្ថបទជា PDF ឬក៏អី download មានអ្នក view បាន online វាងាយស្រួលអញ្ចឹងថាការ popularity របស់ article មួយហ្នឹងមិនគឺវាមាន download 8000 ជាង view 10000 ជាងបាទ citation បាទតើណាអ្នកទាំងអស់គ្នាកន្លែងហ្នឹងសួស្ដីអត់តន់ច្បាស់ពីរបៀបសរសេរ reference គ្រូពេលយក reference ពេល reference សួរថាអាហ្នឹងជាអីគេអត្ថបទដែលយើងយកមកនេះយើងអាននេះដែលកំពុងអាននេះគឺជាអីគេ American Journal of Industrial and Business Management អញ្ចឹងណាគេអ្នកនិពន្ធនេះឈ្មោះអត្ថបទរបស់គេឈ្មោះអ្នកនិពន្ធធ្វើការនៅណា DOI មានខ្លះអញ្ចឹងដើម្បីទៅសេនៅក្នុង API យើងត្រូវតែមានឈ្មោះអ្នកនិពន្ធយើងដាក់ឈ្មោះអ្នកនិពន្ធនេះ John Parker យ៉ាងនេះ John Parker តកូលគាត់ទៅមុនបាទយ៉ាងនេះ John Parker មកអត្ថបទនឹងបោះឆ្នាំណាយើងមើលទៅលើនេះដោយសារតែអានោះវាតម្រូវឲ្យដាក់ឆ្នាំពីមុខ December 2014តែយើងអត់យក December 2014នេះយើងដាក់ដោយសារទំនង APA style ឈ្មោះអ្នកនិពន្ធហើយឆ្នាំបាទអញ្ចឹងយើងដាក់ឈ្មោះ Jen Parker បន្ទាប់មកយើងដាក់វងកញ្ចក់យើងដាក់ឆ្នាំ2014បន្ទាប់មកបិទវងកញ្ចក់គឺអ្នកនិពន្ធហើយឆ្នាំបើគាត់បោះពុម្ពបន្ទាប់មកចំណងជើងយើងទៅសេចំណងជើងនេះបើសិនយើង electronic យើងយក copy paste មកបាទ copy paste វាចូលមកបន្ទាប់ពី John Parker យ៉ាងនេះ2014មកយើងដាក់អាហ្នឹងចូលឈ្មោះអត្ថបទចុចបន្ទាប់មកទៀតarticle មួយណាយើង copy អានេះមក American Journal of International Business Management article នឹង volume 4លេខ12បាទ volume 4លេខ12នៅក្នុងទម្រង់ APA style គឺគេអត់ប្រើវាយ volume 4 N12 ទេគេប្រើដូចតែខ្ញុំធ្វើអញ្ចឹងគឺយើងត្រូវយកមកបញ្ចូលចេះប្រសិនបើយើងមាន link website direct នេះមិញឃើញ vol 14ណា vol 4 link 12គឺវាចេញមកចេះយើងអត់ទៅសេរីទេបានន័យថា business management American Journal of Industrial Business Management volume 4លេខ12វាលោក direct មក page របស់យើងគឺ766 767 775 Bitcoin បាទនេះអត្ថបទរបស់យើង
ប្រសិនបើយើង access ចូលទៅ download វាតែបានចឹងចឹងតើតែយើងមើលអានេះកលឹះដែលយើង online ទេយើងចង់មើលពេញចុច PDF មក PDF ទៅកាត់បានយើងដឹងថាទំព័រវានៅទំព័រណានេះគឺជា American Journal បើសិនយើងមើលពេញនេះ American Industrial Business Management 2014 វល់9ទំព័រ767 775គឺទំព័ររបស់វាចាប់ពី767ទៅនៅក្នុង chapter ហ្នឹងអញ្ចឹងយើងផ្សាយតាមវាហ្នឹងទៅបាទអញ្ចឹងយើងចង់ save អត្ថបទហ្នឹងទុកយើង save មួយនៅឧទាហរណ៍ save សាមញ្ញ save ដាក់លើ desktop វិញទៅបាទអញ្ចឹងនៅក្នុង research ខ្លះគេមាន hypothesis research ខ្លះអត់có hypothesis ទេគឺ defining research question objective របស់យើងមកតបមកយើងឃើញ literature review នៅលើប្រធានបទរបស់គេហ្នឹងគឺដោយសារគេនិយាយអំពី SME និយាយពី SME ចឹងគេវគ្គសិក្សា literature review និយាយពី leadership and organizational performance in the context strategy and organizational performance នេះគេនិយាយអំពីស្អីគេប្រធានបទរបស់គេមិននេះគេនិយាយអំពី business strategy and leadership style impact on organizational performance in the manufacturing sector of Ghana ចឹងពីកលឹះរបស់គេមាន business strategy and leadership style បាននិយាយពីយុទ្ធសាស្ត្រពាណិជ្ជកម្មហើយនឹង still របៀបនៃការដឹកនាំផលប៉ះពាល់ទៅលើប្រតិបត្តិរបស់ស្ថាប័ននៅក្នុងវិស័យផលិតកម្មនៅក្នុងប្រទេសហ្គាណាអញ្ចឹងអានេះbusiness strategy leadership style ហ្នឹង impact ទៅលើ performance ហ្នឹងនៅក្នុងវិស័យហ្នឹងនៅក្នុងប្រទេសហ្គាណាមានអីខ្លះអញ្ចឹងគេត្រូវសិក្សាពីកលឹះ business strategy leadership បាទហើយ organizational performance ជាដើមវារាប់ហើយចូលមកខ្ញុំ strategy organizational performance leadership and organizational performance in context បាទលក្ខណៈដែលគេរាប់ចឹងទៅ reference ខ្លះគេប្រើ reference ប្រអប់អាស្រ័យទៅលើ article លេខ12នេះគឺផ្សាយលេខ12 reference លេខ12លេខ13ទៅតាមលេខរៀងនៅក្នុងអត្ថបទរបស់គេចឹងពីធ្វើដើម្បីកាត់បន្ថយអក្សរនៅក្នុងនឹងបាទគេប្រើប្រអប់ជុំចឹងណា style ដែលខ្ញុំរៀននៅរុស្ស៊ីគេប្រើអញ្ចឹងបាទសារអន្តរជាតិមួយចំនួនប្រើអញ្ចឹងដែរ style ខ្លះគេប្រើអញ្ចឹងគេដាក់ឈ្មោះអ្នកនិពន្ធចូលក្នុងហ្នឹង style នេះគឺគេដើម្បីសន្សំសំចៃនៅពាក្យដោយសារតែនៅក្នុងការបោះពុម្ព article គេមានពាក្យ limitation អញ្ចឹងពេលខ្លះវាផ្សាយ reference ខ្លះពេលពេកឧទាហរណ៍ឈ្មោះអ្នកពុទ្ធ3 4នាក់ឆ្នាំផងហើយបន្តទៀតវាធ្វើឲ្យស៊ីពាក្យគាត់ថា reference ហ្នឹងអញ្ចឹងគេព្យាយាមប្រើ log ប្រើលេខនេះអាស្រ័យទៅលើគោលនយោបាយរបស់ journal នីមួយទេតែយើងមើលថាគេប្រើអីគេផ្សាយអីគេប្រើ APA ដែរប៉ុន្តែគេមានក្បួន reference របស់គេឲ្យខាង APA នៅក្នុង reference ឬក៏ Chicago នៅក្នុង reference ឯកសារយូរខាងក្រោយទេតែនៅក្នុងគឺគេប្រើទម្រង់បង់ជាលេខបាទនឹងអាស្រ័យទៅលើគោលនយោបាយរបស់publisher នីមួយតោះនេះអ្នកនរគ្នាសួស្តីបាទខ្ញុំបង្ហាញអំបញ្ញមិញនេះគឺបង្ហាញអំពីបាទការប្រើប្រាស់ citation នៅក្នុងអត្ថបទការផ្ដើមសេចក្តីមួយមកអ្វីដែលជាគន្លឹះស្នូលសំខាន់នៅក្នុង program segment របស់យើងនឹងដើម្បី support ទៅលើ idea ដទៃទៀតរបស់យើង
បាទ support លើ idea ដទៃទៀតរបស់យើងមិញហ្នឹងអត្ថបទរបស់ខ្ញុំទៅណាបាត់ទៅហើយឃើញតែមួយបែបាត់ហើយបាទអត្ថបទដើមរបស់ខ្ញុំបាត់ហើយអញ្ចឹងខ្ញុំក៏រន់តែរំលឹកអ្វីដែលយើងបានរៀនកន្លងមកកម្មវិធីសាស្ត្រកណាកន្លងទៅអញ្ចឹងយើងនឹងរៀនបន្តទៅលើចំណុចកន្លឹះចំនួន10នៅក្នុងការបង្កើត research questionnaire សម្រាប់ research អញ្ចឹងដោយសារតែយើងនិយាយអំពីថ្ងៃសប្តាហ៍មុនគឺ quantitative qualitative research យើងបានសិក្សារួចហើយតើអ្វីជា quantitative អ្វីទៅជា qualitative អញ្ចឹង quantitative qualitative ទាំងអស់សិតតែត្រូវការសំណួរទាំងអស់ដើម្បីយកទៅសួរអញ្ចឹងគេសួរដោយរបៀបណាអញ្ចឹងមានកលឹះច្រើនផ្សេងគ្នាប៉ុន្តែយើងអាចមើលវីដេអូបន្ថែមឬពីខ្លួនបន្ថែមទៀតប៉ុន្តែយើងអាចស្ដាប់កលឹះរបស់លោកមួយនេះក៏គាត់បានបង្ហាញពីកលឹះសំខាន់ដែលគួរចាប់អារម្មណ៍ចំនួន10នៅក្នុងការបង្កើត questionnaire សម្រាប់ការស្រាវជ្រាវមួយការស្ទង់មតិមួយការស្រាវជ្រាវណាមួយអញ្ចឹងយើងស្ដាប់ទាំងអស់គ្នា Learn how to make an effective questionnaire or survey. Sometimes it is important for you to conduct a research about a particular topic where you want to make a conclusion, and then you send this questionnaire to a group of people from a large population and check your hypothesis or your research question. It is not possible for me to suggest you specific questions for your research area, but in this video I will show you 10 important considerations which you should take into account when making a questionnaire for your PhD research question or any research question if you are part of a research group. And we are starting right after this short break. Hello and welcome to my channel. My name is Tahir, and if this is your first time, please hit the subscribe button and also the notification bell to get notified whenever I post a new video on this channel every Tuesday and Friday. This video was requested by one of my subscribers, Maria Zainab, and I thought that this is really a very important topic, and I have no video on this topic, so therefore I decided to make this video. If you are interested in any other topic related to my area, please put in the comments and I will try to make that video as well. In this video, there will be around 10 tips for you. Two of the first one I think that you should already know. A group of people will be a representative of a large population. We cannot send this survey to thousands of considerations for making an effective questionnaire. The first thing is that when we are making a questionnaire to conduct a survey, we are assuming that we will send these questions to a group of people, and that small group of people will be a representative of a large population. We cannot send this survey to thousands of people. We send this to 50 or 100 or 25 people, and then we assume that these people look like the audience which we are targeting and about which we want to get a conclusion, a result, and we want to get an answer to our research question. So this is the assumption I hope you already know. So this is the first thing. So this underlying assumption means that if your research is about PhD students, then you will be sending your questionnaire or survey to PhD students only. If it is about young parents, for example, then you will be sending to that particular group of people. And the second important thing, which I assume that you know, or your PhD supervisor should have told you, is that format of your questions depend on the method of analysis you will be using later on. So if you are using a statistical method, then you will be formatting your questions in a particular way. If you are using probability methods, then you will be formatting your questions accordingly. So these are the two important things which you should know already. Now let's talk about how to make an effective questionnaire. In any questionnaire, there are two types of questions. One are open-ended questions, where the participants have to write something. They have to write a single line, a fill in the blank, or a paragraph, and you don't give any options. They have to think about and write something as an answer to your question.
So these are called open-ended questions. The other type of questions are closed-ended questions, where you give them some options and they have to choose one option from those set of options. Or you just ask them yes or no, or you give them a scale from 1 to 10 or 1 to 5 and they have to choose a number from that scale. So all these kind of questions are called closed-ended questions. So the tip is that if you are able to categorize your options, your answers, if you are able to do that, then avoid any open-ended question. Only ask closed-ended questions and give them some option and they have to select it very quick and you will get a better response to your questions. If it is possible, only put closed-ended question where you give them some options. If not, we will discuss this at the end of this video. Now the second tip is that you sit back and write down your research question with all its subsections and from all angles where you want to get answers. Then write down your focus group or your target group which you want to target to get answers to your research question. All the attributes of that group. For example, if they have particular demographics or if they have any particular level of education or level of income, whatever. So all their attributes. So all the dimensions of your research question and the focus group attributes. So now that you have decided your research questions and your focus group, now the next important point for you is to decide whether this survey should be taken at one time frame or at 2 time frames or more. Because some hypotheses cannot be tested with single survey. You have to conduct the survey at least twice. So this is up to you and up to your research question or hypothesis you want to test, whether you want to conduct a survey on 1 time frame or more than 1 time frame. So this is the decision you have to make now. Now after this, the next tip is when you start making your questions, try to minimize the number of questions. You don't want to have too many questions, because if there are too many questions, chances are that you will duplicate the questions. If there are too many questions, people will be reluctant to take the survey. If I see a survey with 50 questions, I will definitely not take that survey. So this is second important thing, to minimize the questions. The third reason we want to minimize the question is to avoid the confusion. Because sometimes if there are too many questions and you are not thinking about that, there might be some confusion. Now, once you have decided the minimum set of questions, now it's time to add some questions. And those questions should be about the attributes of your target group which you want to capture. For example, their age group, or if it is important for you to discriminate whether it's a female or a male participant, or their income, or their demographics. So you want to capture this information as well. So you have to add a few questions in order to do that. Now the next tip is about categories. When making categories, you should avoid including the other category. For example, if you want to ask a question whether you like this or this, and then you put another category, other. So this other category is useless, and it sometimes decreases the quality of your survey. Because what happens is that participants, they don't think too much, they just take others. So they don't want to think. So other category looks good, but it doesn't add any value to your survey. So avoid this other category. Now the next consideration is, if you cannot avoid the open-ended questions, which we discussed in the first tip, then what you should do is always put the open-ended questions before the closed-ended questions. So the questions where they have to think and put their answer, always put them in front, because you want to invite them to think in the beginning. And again, remember, there should not be too many, 1 or 2 or maximum 3 questions. Otherwise, they will just skip the survey. So you don't want them to run away. So therefore, if it is extremely necessary for you to capture some valuable information, because when they are thinking, they are putting some very valuable information for you. So therefore, if you want to capture this, it's important for you, and for some very serious research questions. For example, in medical sciences,
these type of questions are very important. So therefore, put the open-ended questions first and then the questions with options. Now the last tip is that always pre-test your survey. Pre-test means give this survey to few people. If those are from your target group, that's fantastic. If not, you can even test this with the ordinary people. ចំណុចនេះអ្នកទាំងអស់គ្នាគឺយើងមានមេរៀនច្រើនអ្នកទាំងអស់គ្នាមើលបន្ថែមនេះគ្រាន់តែជា link វីដេអូចំណុចកន្លឹះមួយនៅពេលដែលនៅក្នុង professional research ពេលដែលយើង develop question ទៅវាមានបញ្ហាខ្លះគួរជៀសវាងអីខ្លះគួរធ្វើអីខ្លះថាធ្វើមិនដើម្បីឲ្យបាន feedback ពីចម្លើយពីសំណួររបស់យើងឲ្យបានពេញលេញពេលខ្លះយើងផ្ញើទៅគេអត់ឆ្លើយបាទគេឆ្លើយគេជប់ឆ្លើយគឺដោយសារកម្រងសំណួររបៀបដែលយើងបង្កើតកម្រងសំណួរទាំងអស់ហ្នឹងវាគ្រាន់តែនិយាយពីចំណុចកន្លឹះទៅពេលដែល practical នៅក្នុង field research តែគិតគូរពិចារណាបាទអញ្ចឹងយើងខ្ញុំបានផ្ញើ link ឯកសារច្រើនក្នុង Telegram របស់យើងបាទនៅក្នុង Telegram សារមួយចំនួនប៉ុន្តែថ្ងៃនេះយើងនឹងរៀនលើ link ទាំងអស់ហ្នឹងបាទដើម្បីប្រើប្រាស់ហើយខ្ញុំនឹងស្ដាប់អ្នកទាំងអស់គ្នានៅម៉ោងក្រោយស្ដីអំពីការអភិវឌ្ឍនៃវិធានបទរបស់យើងចំណុចដែរគឺអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយ assignment របស់យើងដែលយើងត្រូវធ្វើ final ហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើ video record បាទធ្វើ video record ដោយកូនសិស្សគាត់ធ្វើអញ្ចឹងខ្ញុំបង្ហាញ video record នៅក្នុង Telegram របស់យើងមួយបាទ First of all, I would like to sayក្នុង link នេះអូតែខ្ញុំមក share មិនពេញតែមិញហ្នឹងបាទឧទាហរណ៍បាទអញ្ចឹងសម្រាប់ assignment របស់យើងខ្ញុំ move កន្លែងហ្នឹងបន្តិចដើម្បីយើងដឹង process គឺនៅពេលដែលអ្នកទាំងអស់គ្នាស្រាវជ្រាវរួចហើយអ្នកទាំងអស់គ្នាត្រូវធ្វើ report របាយការណ៍បាទរបាយការណ៍ដូចខ្ញុំផ្ញើគំរូខ្លះខ្ញុំសិតអញ្ចឹងអានឹងសម្រាប់និស្សិតថ្នាក់បញ្ញាបត្រទេឆ្នាំទី3ទេបាទប៉ុន្តែវាធ្វើតម្រង់សម្លេងគ្នាដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីបញ្ជៀសនៅពេលដែល presentation មានបញ្ហាគឺអ្នកទាំងអស់គ្នាត្រូវប្រកាន់ group ហើយធ្វើ report ហើយយើងត្រូវបំបែកដើម្បីផលិតជាវីដេអូបានថាម្នាក់គ្រប់ភាគីម្នាក់សិតតែចូលរួមហើយធ្វើបទបង្ហាញទៅលើចំណុចកន្លឹះសំខាន់បាទអញ្ចឹងនៅក្នុងចំណុចនៅក្នុងដែលអ្នកទាំងអស់គ្នាត្រូវធ្វើអ្នកទាំងអស់គ្នាផលិតវីដេអូយ៉ាងណាបាទហើយចូលទៅបាទគេនិយាយអំពីវិធានបទការស្រាវជ្រាវ First of all, I would like to say good evening, teacher and everyone. We are from group 2 and we have 7 members. First one, Sister Chom Thavin. Second, Sister Chom Manat. Me, Tipik Rosa, which emerged through the technology. And first one, Sister Chon Harmony Rangsay. And our topic is talking about the impact of smartphone usage on student academic performance. And បាទអ្នកទាំងអស់គ្នាឃើញទេសួស្ដី លោកគ្រូឃើញបាទអញ្ចឹងក្រោយពី report យើង report ហើយយើងត្រូវតែមកធ្វើ slide យើងនិយាយមកធ្វើជា video presentation អញ្ចឹងដើម្បីកុំឲ្យរអាក់រអួលនៅពេលដែលយើងធ្វើបទបង្ហាញអញ្ចឹងបានថាយើងត្រៀមខ្លួនឲ្យអស់ហើយសម្រាប់បង្ហាញអញ្ចឹងយើងធ្វើឲ្យល្អបំផុតតាមដែលធ្វើទៅបានបាទនេះនិស្សិតឆ្នាំទី3ឯងបាទអញ្ចឹងគាត់និយាយពី topic របស់គាត់មានអីខ្លះអញ្ចឹងគាត់និយាយអំពីគឺទី1 introduction part literature review methodology research result conclusion and reference បាទ6ផ្នែកធំសំខាន់ introduction ដែលយើងដឹងហើយមានអីខ្លះ literature review មានអីខ្លះ methodology យើងប្រើអីខ្លះអញ្ចឹងពួកគាត់សិតតែ conduct primary data គឺតាមរយៈការធ្វើ survey ទៅលើ online បាទ
here our content. First one is introduction, second literature review, third methodology, four research result, five conclusion. The last one is reference. And first of all, we will talking about the introduction, the background of research study. The technology is playing a vital role in the contemporary society and the work context. The society and organization are aware to be updated and track the technological change and try to adapt with the rapidly changing dynamic technological environment in order to sustain the stability, existence, growth, in order to grab the advantages which emerge through the technology. By the way, smartphone is a kind of electronic device which people likely to use it to communicate with each other. Today, it is widely spread through this society, and it has become a key component in human day-to-day life. Also, smartphone has been a popular thing for students as it can give a lot of advantages to students more than just communication. Students can use smartphone for the need of their studies, like doing research, joining class, or taking exam, and also can help them relax stress by playing entertainment program. On the other hand, smartphone may provide bad effect to students as well when they're using it too much on entertainment things. First, it may cause students the positive and negative impact on their performance. Second, it might attack very badly to their health problem. Lastly, students may face the problem with low communication with society. បាទចំណុចដែលគាត់លើកឡើងថ្លែង background មិញហ្នឹងគឺគាត់និយាយអំពីបញ្ហា smartphone វាមានអីខ្លះ pro and con មានអីខ្លះអញ្ចឹងបានគាត់និយាយ background ខ្លួនអាចលើកឡើងពី background របស់វាតមកគាត់ចង់ធ្វើសេចក្តីថ្លែងហេតុ introduction part ហ្នឹងវាមានអីខ្លះពាក់ព័ន្ធជាមួយ smartphone ហ្នឹងបាទអញ្ចឹងខ្ញុំបរិញ្ញជា modality នេះដើម្បីជា instrument guide មួយសម្រាប់ទាំងអស់គ្នាមើលបាទមកតង់ដើម្បីអ្នកទាំងអស់គ្នារៀបបាទយ៉ាងម៉េច practical បាទមាន video មានឧទាហរណ៍ស្រាប់កុំឲ្យពិបាកនេះហើយយើងធ្វើទៅតាម guideline និង direction នឹងសម្រាប់ research របស់យើង And 1.2 it is about problem statement. We see that smartphone is very popular in nowadays life. There are many new established smartphones which their function is also up to date as well. That attract a lot of people, especially students, because it can make a lot easier with their study. At the same time, some students they're not using or they're focusing too much on it, so that they forget about their role as student, which affect to their performance as academic student. Moreover, nowadays more college students utilize smartphone for their daily activity. Yet it seems that they tend to use smartphone for different purposes, and we do not distinctly know whether smartphone usage will impact the academic achievement of college students in positive or negative way. Through the research, we will be deeply aware that smartphone might be able to influence student academic in numerous ways. Besides numerous positive contribution and convenience associated with the use of smartphone, there are also drawbacks of smartphone usage in education in some circumstances that shouldn't be overlooked. And we have to strive over better solution for future generation. បាទគាត់និយាយពីសេចក្តីថ្លែងហេតុនិយាយអំពីបញ្ហារបស់ smartphone ចឹងបន្ទាប់មកក្នុង through problem statement ហ្នឹងគាត់ចង់វិតម្លៃថាតាមរយៈការសិក្សាស្រាវជ្រាវនេះយើងនឹងស្វែងយល់ឲ្យកាន់តែស៊ីជម្រៅទៀតទៅលើថា smartphone ហ្នឹងវាអាចជះឥទ្ធិពលទៅដល់ការសិក្សារបស់កូនសិស្សនៅច្រើនបែបច្រើនយ៉ាងទោះបីជាយ៉ាងណាក៏ដោយគឺវាមាននៅការចូលរួមចំណែកជាវិជ្ជមានយ៉ាងច្រើនក៏ដូចជាភាពងាយស្រួល
ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់នៃ smartphone ប៉ុន្តែវាក៏មាននៅផលលំបាកផងដែរចំពោះអ្នកការប្រើប្រាស់ smartphone នៅក្នុងប្រព័ន្ធអប់រំនៅក្នុងកលៈទេសៈមួយចំនួនដែលមិនគួរណាមើលរំលងនោះឡើយដូច្នេះហើយយើងត្រូវតែព្យាយាមស្វែងរកដំណោះស្រាយដែលប្រសើរជាងនេះសម្រាប់អនាគតមនុស្សជំនាន់ក្រោយឧទាហរណ៍បាយគាត់ចឹងអានឹង problem របស់គាត់ And 1.3 is about the research question. To achieve this aim, this study will address through the following 3 questions. First, what are the impact of smartphone? And second, why smartphone can affect academic students with their performance? And last one, how can we overcome this impact? បាទអញ្ចឹងនៅក្នុងកម្រងសំណួរប្រធានបទរបស់គាត់គឺអំពី impact នៃការប្រើប្រាស់ smartphone អញ្ចឹងកម្រងសំណួររបស់គាត់មានន័យខ្លះដើម្បីសម្រេចគោលបំណងដើម្បីរកវិធីដោះស្រាយការសិក្សារបស់គាត់គឺធ្វើសេចក្តីថ្លែងហេតុដើម្បីបញ្ជាក់ស្វែងរកនៅចម្លើយចំពោះចំណុចបញ្ហា3ដូចខាងក្រោមតើអ្វីទៅជាផលប៉ះពាល់របស់ smartphone តើ smartphone អាចជះឥទ្ធិពលទៅលើកូនសិស្សការសិក្សារបស់កូនសិស្សជាមួយនឹងការ performance ការរៀនសូត្ររបស់គាត់នឹងយ៉ាងហេតុអីបានជា smartphone នឹងអាចជះឥទ្ធិពលបាទសំណួរថា why ឬគោលរបស់វាអញ្ចឹងមួយនេះគឺ main impact ផលប៉ះពាល់ដែលមើលវាមានអីខ្លះហើយឬគោលរបស់វាហេតុអីបានជាវាប៉ះពាល់ដោយរបៀបម៉េចហើយថាតើអាចដោះស្រាយបញ្ហាហ្នឹងផលប៉ះពាល់ដោយរបៀបណាបាទនេះគឺជារបៀបដែលយើង design questionnaire 1.4 it is about the research objective. In this study there are 3 objectives. First one, to find out the cause and effect of smartphone usage on student academic performance. Second, to find reason why smartphone has its benefit, but it still can affect student academic performance. And third, to find a way to overcome this impact and can perform well in the academic life. បាទអញ្ចឹងយើងមានកម្រងសំណួរ3 question ក៏យើងត្រូវមាន objective 3ដែរដើម្បីសម្រេចបាននៅចំណោទបញ្ហាគឺមិញគេសួរថា what is the impact អញ្ចឹងគោលបំណងរបស់យើងគឺដើម្បីស្វែងរក cause and effective of smartphone usage on student academic performance គឺយើងចង់រកមើលគេហៅថាហេតុផលវាក្នុងផលប៉ះពាល់របស់ smartphone ទៅលើការសិក្សារបស់និស្សិតទី2សំណួរយើងសួរថា why អញ្ចឹងសំណួរថា why គឺយើង find reason why smartphone has its benefit but it can still affect student academic performance ទី3យើងសួរថា how បាន to find the way រកវិធីបាទ how to find the way to overcome this impact and can perform well in academic life តាមរយៈ smartphone នឹងខ្លាយជាផលប្រយោជន៍បាទនៅក្នុងកម្រងសំណួរនៅក្នុង research question របស់គេហ្នឹង And 1.5 it is about the scope and limitation. This study is limited to the impact of smartphone usage on student academic performance at the University of Cambodia. This study focused on only 60 students of University of students who are using smartphone on their academic performance. Subject of investigation, each student will be given the set of questionnaire in our survey via Google Form. បាទក្នុងវិធីសាស្ត្រតែគាត់នៅក្នុង scope នេះគាត់ចង់បញ្ជាក់ថាការសិក្សានឹងផ្ដោតតែលើនិស្សិតនៅសាកលវិទ្យាល័យកម្ពុជាហើយដែលមានចំនួនតែនិស្សិត60នាក់តែប៉ុណ្ណោះហើយតែផ្ដោតទៅលើតែគេថាការប្រើប្រាស់ smartphone ទៅលើ academic performance បាទអញ្ចឹងកម្រងសំណួររបស់គាត់គឺថា limit នៅក្នុងការប្រើប្រាស់នៅក្នុងជា questionnaire នៅក្នុង Google Form. Good evening, lecturers, and good evenings to everyone here. The figure 2, we are talking about the literature review, and in the literature review, we are talking 4 points is the key term, the role of smartphone, impact of smartphone on academic student, and the previous study. And 2.1, we talk about key term, and in this topic, we raise only one key term,
that is academic performance. Academic performance refers to how students deal with their study and how they complete the different assignment that was given by their teacher. And academic performance is the measurement of student achievement across various academic subjects. Teacher and education official typically measure achievement by using classroom performance, graduate rate, and the result from standardized tests. Let's move to the next slide. And the second part of literature review, we are talking about the role of smartphone in education. So smartphone, it's play an important role in the education. First one is improve access to education. Second is promoting new learning, and the last one is sustaining continuous learning. And improving access to education by maintaining the quality of the education delivered, and in theory, learning is increased access for those who are mobile or cannot be physically attend learning institution, and learning make education more accessible in that it is enable learners to pursue their study, and it can be accessed from anywhere in the world anytime. And the next one is promote new learning. According to opponents of new learning, mobile phone facilitate design for personalized learning in that they can respond to the different and diversity in the way of learning, of course. And mobile phone can also supposedly facilitate knowledge center and learning by providing efficient and method by which a student can learn and understand the meaning and understand of the specific subject matter, and they can test their knowledge by using smartphone. And the last one is sustaining continuous learning. It means that mobile phone have the potential to take learning beyond the confined class period or the even of school environment. And it also can help the student by using various learning application as បាទអញ្ចឹងជារួមពេលដែលយើង present គេលើក key point ទេតែនៅក្នុង report របស់យើងបានសិក្សាអា key point 3កន្លឹះនៅក្នុង literature ដែលពាក់ព័ន្ធទាំងអស់ហ្នឹងឯង អញ្ចឹងគឺយើងឆ្លុះបញ្ចាំងអំពីទូនាទីរបស់ smartphone នៅក្នុងប្រព័ន្ធអប់រំ អញ្ចឹង literature ខ្លះដែល support ដូចគាត់ presenter គាត់បង្ហាញអញ្ចឹងគឺវាមានច្រើនចំណុចបានដែលវាជួយបង្កើននៅ access to education វាជួយជំរុញនៅគេថារបៀបញឹមបែបថ្មីវាជួយបន្តរក្សានៃការសិក្សាបាទជាដើមដែលជា key កន្លឹះហើយអញ្ចឹងគាត់មាន literature គាត់ provide ពាក់ព័ន្ធជាមួយនឹងអា key term នៅក្នុងប្រធានបទយើងបាទប្រធានបទរបស់យើងនឹង key term ហ្នឹងអញ្ចឹងយើងរកមើលអាកន្លឹះសិក្សា literature មក support បាទតោះនេះអ្នកទាំងអស់គ្នាកន្លែងហ្នឹងទោះស្ដីបាទគូបាត់តនបាទអញ្ចឹងគោលដៅរបស់យើងគឺអ្នកទាំងអស់គ្នាគឺចប់ហើយចេះតែសេបាទ report ចេះតែសេ thesis បាទចប់ហើយអាចទៅសេ thesis បានរបៀបដែលដំណើរការនីមួយៗគេធ្វើម៉េចបាទអញ្ចឹងយើង bring the case example ទៅលើបាទរបៀបដែលអ្នកទាំងអស់គ្នាធ្វើឲ្យដើរ process អញ្ចឹងបាទហើយយើងនឹងរៀនបន្ថែមទៅលើពាក់ព័ន្ធទៀតអញ្ចឹងខ្ញុំនឹងបញ្យល់អំពី case នៅក្នុងបទបង្ហាញនេះតែម្ដងឲ្យអ្នកទាំងអស់គ្នាធ្វើហើយយកបាទព្យាយាមធ្វើជាក្រុមហើយបង្កើតទៅលើចំណុចទាំងអស់ហ្នឹង well as install ebook, reading book, and e-learning course. That's all of my point. Let's move to the next presenter.
Yes, so regarding 2.3 is talk about the impact of smartphone on academic student. So usually, so smartphone has become a part of everyday life, and we can see now mostly people or the human they use បាទនិយាយអំពី impact ចឹងទៅបន្តទ្រឹស្ដីដែលគេសិក្សាប្រមូលបានមកអញ្ចឹងតទៀត associate with the and texting and share report great បាទអញ្ចឹងរកទ្រឹស្ដីរកអីមកអញ្ចឹងមួយទៀតគឺ previous research study ក្នុង literature review គឺ previous research study បាននៃការសិក្សានៅលើប្រធានបទហ្នឹងពីមុនមកមានអីខ្លះអញ្ចឹងឧទាហរណ៍គេថា for instance Jacobson and Foss 2011នៅក្នុងការសិក្សារបស់ពួកគាត់ហ្នឹងបានរកឃើញពីគេហៅថាទំនាក់ទំនងជាអវិជ្ជមានរវាងនឹងការតេទូរស័ព្ទ texting and self-reported grade point average GPA among university students in the United States. Okay, hello, you stop. A grade point average among university students and other discoveries in the field of information technology bring about the introduction of the mobile phone and it multifunction the ranging from the voice call and message data use and multimedia game we refer to both online and offline and other social media services. In recent year, more study were carried out on the smartphone and just the relation to the academic performance. So that's all for my point. Let's move to the next presenter. Oh, sorry. Yes, the last slide of my point. So for instance, in their study found a negative relation between calling and texting and share report grade. A grade point average among university students and the United States. On the other hand, found that calling and texting were positively correlate with the self-report measure on the academic difficulty among the sample of female Taiwan's university students. So the last point is talk about the literature exemplify both positive and negative effect on smartphone on the academic performance of the students. Based on the recent literatures and the researcher identify the following factor which are the potential to impacts on the academic performance of the undergraduate and due to the smartphone usage. So that's all about my presentation. So thank you, Mr. Ha, for your explanation. So the next part, I'm going to talk about methodology. So the first part of methodology is research approach. So our research project was conducted by using questionnaire to Google Form to collect data from student academic performance at the University of Cambodia, and we use qualitative research method to collect data and analyze data, since this is the easiest way and the most suitable one for this topic. Moreover, this research problem deal with like a student, like the audience. So where research methodology was like considered the most appropriate, and it will lead to the high reliability of the finding as well. So now let's move to the next point, which I'm going to talk about research instrument. So the online questionnaire was a major instrument for this research that contained a set of questions to collect information from our respondents. So questionnaire can be an effective means of measuring the attitude and opinion of relatively large amount of information more conveniently and quickly than other methods. So the questionnaire was revised accordingly to ensure the clarity and relevance to our information. So as a result, the total collection procedure began within the first 2 weeks of this month, June, and we collected. We ended at the middle of the June 2022. So that should be all for my part. Let's move to the next presentation. Thank you. 3.4 data analysis, and the
Analysis of finding in this study is a result of the collected questionnaire on the empirical investigations of the impact of smartphone on the academic performance of undergraduate students at the University of Cambodia. And the data analysis is arranged into 4 parts. For the first part 1 deal with the demographic, part 2 focus on the cost and effective of smartphone usage on student academic performance, part 3 deal with the smartphone has its benefit but it can still affect student academic performance, part 4 deal with the way to overcome this impact and can perform well in academic life. And now let's move to the next slide. Perfect question and about impact smartphone usage on student academic performance. And for the finger one, we saw about the respondent on age. And for the 91.7%, between 80 to 55, and about the 26 to 33 sorry, 8.3% and 0% for age between 34 to 41. And finger two with okay ចំណុចនេះយើងមើលជួយខាងណាជួយmute ផងបាទចំណេញឡងមកបាទបាទអញ្ចឹងមិញហ្នឹងគឺជា model មួយដែលយើងរៀនហើយយើងត្រូវ develop ប៉ុណ្ណឹងចុងពាក់បាទបន្តខ្ញុំមិន finding all តទៀតទេខ្ញុំបង្ហាញថាពី process វាដំណើរការយ៉ាងដូចម្ដេចពីមួយជំហានទៅមួយជំហានអញ្ចឹងគ្រប់និស្សិតទាំងអស់ដែលរៀននៅក្នុងមួយជា research methodology តម្រូវឲ្យប្រើប្រាស់ primary data collection គឺរៀនប្រើប្រាស់ប្រមូលទិន្នន័យដោយផ្ទាល់មិនមែនអានអត្ថបទ copy paste ទេគឺត្រូវការប្រមូលទិន្នន័យបាទត្រូវរៀន develop questionnaire យកទៅសួរប្រមូលទិន្នន័យដោយរបៀបណាប្រមូលមកហើយវិភាគយ៉ាងដូចម្ដេចហើយបកប្រែការបកស្រាយការវិភាគនឹងក្នុងទម្រង់បែបណាបាទដែលយើងត្រូវរៀនហើយយើងសិក្សាហើយត្រូវចេះទៅលើចំណុចទាំងអស់នោះអញ្ចឹងចំណុចអំបញ្ញមិញនេះយើងនិយាយពីកលឹះយើងបក practice ច្រើនទេគឺអ្នកទាំងអស់គ្នាត្រូវដឹងថាតើ literature review គេធ្វើម៉េចបាទ problem statement ធ្វើម៉េច problem tree analysis រៀនហើយ literature review រៀនហើយ literature survey រៀនហើយកលឹះសំខាន់រៀនហើយគឺត្រូវការអនុវត្តហើយត្រូវការយកប្រើប្រាស់ហើយធ្វើការជា team ជាក្រុមនៅក្នុងចំណុចទាំងនោះយើងដូចដែល link ខ្ញុំតម្លាក់ចូលក្នុង Telegram បន្ថែមទៀតហ្នឹងគឺយើងមកបន្ទាប់មកទៀតហ្នឹងយើងនឹងសិក្សា instrument បាទ instrument ធំដទៃទៀតទាំង research methodology ដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់បន្ថែមគឺយើងរៀងយឺតតិចឲ្យដោយសារពិបាកគឺដោយសារយើងរៀនអង់គ្លេសផងខ្មែរផងបាទអត្ថបទជាទូទៅក្នុងវិស័យ research គឺជាភាសាអង់គ្លេសហើយ online platform អីអត្ថបទសម័យអ្នកនិពន្ធខ្លួនឯងខ្ញុំបោះពុំហ្នឹងគឺអត់ដែលបោះពុំភាសាខ្មែរដែរគឺអង់គ្លេសទៅលើ journal អន្តរជាតិទៅលើ publication report ធំអីយ៉ាងទៅនឹងជាហេតុផលមួយដែលវាប៉ះពាល់ទៅដល់ក្នុងការបណ្ដុះបណ្ដាលក្នុងវិស័យ research ដែរតែទាមទារអ្នកសិក្សារៀនសូត្រយល់ដឹងបន្ថែមពង្រឹងភាសាបន្ថែមទៀតដើម្បីយើងអាចយកប្រើប្រាស់កាន់តែច្រើនឡើងសំណួរមុនខ្ញុំហៅវត្តមានហើយយើងសម្រាប់15នាទីខ្ញុំសូមសួរក្រុមទាំង4ការពិសប្តាហ៍មុនបានពិភាក្សាគ្នារកឃើញចំណុចខ្លះបាទបានពិភាក្សាគ្នាហើយនៅបានដល់ចំណុចណាខ្លះហើយសូមក្រុមនីមួយៗជួយអាប់ដេតក្រុមទី1បាទលោកគ្រូក្រុមខ្ញុំបានសម្រាប់ប្រជុំគ្នាយកប្រធានបទមួយលោកគ្រូតកតងទៅនឹងអតិផរណានៃតម្លៃប្រេងសាំងបាទអូខេប្រធានបទរបស់យើងគឺenergy inflation or គេហៅថា petroleum បាទ petroleum បាទលោកគ្រូបាទ petroleum inflation លោកគ្រូបាទ
សម្រាប់ពួកខ្ញុំយើងបានប្រតិសានឹងប្រជុំគ្នាយើងធ្វើដល់ចំណុចដល់វិសាលភាពនឹងការកំណត់ការសិក្សាលោកគ្រូ Petroleum dry អូខេចឹងអត់អីទេបាទចឹងខ្ញុំគ្រាន់តែដឹងថាយើងមានប្រធានបទមួយហ្នឹងមកក្រោយជាងភាសាគ្នាទៅលើចំណុចនេះតែម្ដងមកហើយ bring វាទៅលើ direction ហើយបានយើង bring scope bring អីបន្ថែមបាទហើយរៀន instrument tool បន្ថែមមួយចំនួនដើម្បីពង្រីកយកទៅប្រើប្រាស់ក្នុង research របស់យើងបាទអញ្ចឹង petroleum inflation is a very the main issue in the global economy not in Cambodia but around the world គេថាបញ្ហានេះគឺជាបញ្ហា very sensitive and ជាបញ្ហាប្រឈមដ៏ធំបំផុតនៅក្នុងសេដ្ឋកិច្ចកលពិភពលោកបច្ចុប្បន្នមិនតែបញ្ហាយើងទេអញ្ចឹងយើងជាប្រទេសតូចហើយជាប្រទេសនាំចូលប្រេងសុទ្ធបាទជានាំចូលសុទ្ធអត់មានផលិតខ្លួនឯងសោះហ្មងគឺកាន់តែប៉ះពាល់ខ្លាំងទៀតបាទគឺយើងអត់មានវិធានការគឺយើងត្រូវលក់ធនធាននាំជាតិលក់កម្លាំងពលកម្មប្រមូលពន្ធប្រមូលទាំងអស់ដើម្បីទិញប្រេងយកមកប្រើបើអញ្ចឹងទៀតឡានទៅកកស្ទះចោលទាំងអស់បាទអីក៏អត់ដើរដែរអញ្ចឹងទោះបីជាថ្លៃយ៉ាងណាក៏ត្រូវទិញដែរបាទដោយសារតែយើងអត់មានផលិតបាទមួយដំណក់សោះបាទគឺយើងនាំចូលសុទ្ធជាប្រទេសដែលនាំចូលសុទ្ធអញ្ចឹងបញ្ហាប្រេងវាជាបញ្ហាយ៉ាងខ្លាំងដែលប៉ះពាល់ទៅលើវិស័យប្រកួតប្រជែងឧស្សាហកម្មអញ្ចឹងចំណុចប្រធានបទនេះគឺជាប្រធានបទដែលឆ្លើយតបអញ្ចឹងត្រូវចាំបាច់យល់ដឹងអំពីណាអ្វីที่ជា main issue ដែលត្រូវដោះស្រាយហើយដោះស្រាយដោយរបៀបណាហើយទៅធ្វើម៉េចជាដំណោះស្រាយនៅក្នុងវិស័យហ្នឹងអញ្ចឹងអា topic នេះ very important a lot of literature a lot of finding a lot of បាទន័យថាមានការអត្ថបទស្រាវជ្រាវជាច្រើនបាទមាននៅវិធីសាស្ត្រដំណោះស្រាយជាច្រើនក្នុងចំណោម economist ក្នុងចំណោម policy maker ទូទាំងពិភពលោកតែម្ដងអញ្ចឹងគឺ very rich information very rich literature ទៅវិញដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានក៏ដូចជាចំណុចដទៃទៀតអញ្ចឹងចំណុចនេះវាពាក់ព័ន្ធជាមួយនឹង feature វាពាក់ព័ន្ធនឹង desk review បាទពាក់ព័ន្ធជាមួយនឹង secondary data collection ប៉ុន្តែយើងអាចយល់ដឹងភ្ជាប់ប្រធានបទនឹងមិនដើម្បី primary data ដែលយើងចង់ប្រមូលអញ្ចឹងជាចំណុចសំខាន់មួយប្រធានបទវាធំវិសាលភាពវាសម្បូរឯកសារគេហៅថាយោង secondary data ប៉ុន្តែ how to conduct primary data how to collect the data what aspect you want to know from the petroleum inflation is the one case what the case you want to know and study បញ្ហាអតិផរណានៃតម្លៃប្រេងសាំងជាប្រធានបទមួយប៉ុន្តែស្អីគេយើងចង់មើលអីគេផលប៉ះពាល់ទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឬក៏តែប៉ុណ្្នឹងអត់គ្រប់បាទលោកក្រុមទី1បាទលោកគ្រូនៃការសិក្សាស្រាវជ្រាវយើងគឺយើងមាន3លោកគ្រូទី1យើងចង់ដឹងអំពីសារៈសំខាន់នៃប្រេងសាំងចំពោះសេដ្ឋកិច្ចហើយទី2យើងចង់ដឹងអំពីផលប៉ះពាល់លើសេដ្ឋកិច្ចករណីដែលប្រេងសាំងឡើងថ្លៃហើយនឹងទី3គឺយើងវិរោគវិធានការដើម្បីកាត់បន្ថយផលប៉ះពាល់ខណៈដែលប្រេងឡើងថ្លៃអូខេអញ្ចឹងយើងដាក់economic impact of petroleum inflation in Cambodia យើងបរួម scope តិចមកបានន័យថា global ពេកយើងមើលគ្រប់ប្រទេសទាំងអស់ក្នុងវិសាលភាពយើងធ្វើតែនៅប្រទេសកម្ពុជាទេលោកគ្រូយើងបាទអញ្ចឹងចំណងជើងរបស់វាគឺសំខាន់បាទចំណងជើងវាត្រូវតែមាន subject ត្រូវតែមានគេហៅថាកម្មវត្ថុប្រធានបទហើយនឹងទីកន្លែងអញ្ចឹងណាឬក៏ time frame អញ្ចឹងប្រធានបទវាត្រូវតែយើងអាចណា economic impact of petroleum inflation in Cambodia ମାନେផលប៉ះពាល់សេដ្ឋកិច្ចនៃអតិផរណាប្រេងសាំងនៅក្នុងប្រទេសកម្ពុជានឹងជាប្រធានបទរបស់យើងវាគ្រប់លក្ខណៈអញ្ចឹងណាបាទលោកគ្រូបាទអរគុណលោកគ្រូបាទអញ្ចឹង economic impact គឺយើងមើលតែផលប៉ះពាល់សេដ្ឋកិច្ចទេអីខ្លះអញ្ចឹងយើងសិក្សាពី economic impact the role of the issue inflation ត្រូវធ្វើម៉េចកាត់បន្ថយ inflation បាទអញ្ចឹង the main issue គឺ petroleum
inflation តែយើងទៅសិក្សាហើយផលប៉ះពាល់គឺក្នុងវិស័យសេដ្ឋកិច្ច impact របស់វាបាទឯកម្ពុជាវិញចឹងយើង design វាមកបន្តអូខេបាទបន្តទៀតក្រុមទី2ចូលចង់លើសម៉ោងសម្រាប់ឯងអត់អីទេឥឡូវយើងខ្ញុំសូមហៅវត្តមានមួយសិនហើយចាំយើងសម្រាប់តិចទៅ break តិចបាទផានសុផុនបាទលោកគ្រូបាទជួបពៅរតនា បាទលោកគ្រូ ពៅសាវឌីអត់មកនេះ អត់មកទៅលោកគ្រូគាត់ឃើញទីអ៊ីនធឺណិតគាត់ម្ដងចេញម្ដងចូលគ្រូមិនហើយមានបញ្ហាទេ online ប្រហែលមកពីអ៊ីនធឺណិតលោកគ្រូពោះក្នុង Telegram តាក់ទងគ្នារហូតបាទចឹងអត់អីបាទហៅផលី បាទលោកគ្រូ ភុកសម្បត្តិ បាទលោកគ្រូបាន មាបញ្ញាបាទលោកគ្រូមានបានបុលី ខ្ញុំច្បាប់លោកគ្រូបានខ្ញុំច្បាប់ បាទបុលីខ្ញុំច្បាប់អូខេជិនសុខវាសនារឹករដ្ឋា បាទលោកគ្រូ លឹមលីន បងលីនគាត់សុំច្បាស់លោកគ្រូព្រោះថ្ងៃហ្នឹងជាប់កែកំណែថ្ងៃទី12លោកគ្រូ បាទសុកសំអល់ សុកសំអល់នេះខ្ញុំច្បាប់លោកគ្រូ បាទខ្ញុំច្បាប់ដែរសឿវែងបាទលោកគ្រូខ្ញុំសួរវិញលោកគ្រូ បាទហៀងវុទ្ធា ចាលោកគ្រូ ហោមសារ៉ាត់ បាទលោកគ្រូបាទ បាទលេងមករាអូខេអានសុខហេង បាទលោកគ្រូបាទ គ្រូឆ្លងហៀង បាទលោកគ្រូបាទ រិស័យរ៉ាស៊ី ចាលោកគ្រូចា បាទអរគុណច្រើនចឹងអ្នកទាំងអស់គ្នាសម្រាប់15នាទីទៅចូលមកវិញបន្ត គ្រូគេហៅឲ្យលោក ខ្ញុំគង់មករាអត់លើគ្រូ ឈ្មោះអ្នកដែលខ្ញុំហៅអានដំបូងមិញហ្នឹងមួយដំបូងនេះគឺធីកវត្តមានហើយបាទ កូនចឹងគ្រូ អត់ទៅលោកគ្រូខ្ញុំអត់មានមុនអីទេ